ាយទៅអីអេបាយត្រីទៅអីមកឡើងអូមានឆ្នាសាតត្រីស្មាតអត់មានហងសេះហៅមុតហ៎មុតចប់អូចប់ហើយតាប៉ុណ្ណាមកអូសាតអឺអាខ្ញុំទៅទៅចាំឲ្យយកដល់ឃើញគួរអីខ្ញុំក៏ចង់ចង់ត្រូវត្រូវប៉ុណ្ណាខ្ញុំអាខ្លួនអូហូនេះធំអ្ហ៎អាកុយវាស្រួលណាស់អញវាចេះតែញើតឯងទៅយកអញស្បតថែមអាចាប់ប្រមាណហ្នឹងក៏ទៅលេងចាប់ត្រីតែកាមេរ៉ាគឺចាប់បានត្រីហ្នឹងចាប់ហើយហៅប្តីអីចង់មកដែរនឹងជួយស្រកបើហើយនេះអន្ទង់ហ្នឹងខ្លាចថាកូនសាល្អហ៎ទៀមអូអូអូអើណាប៉ាបន្តិចត្រង់នោះអានេះអាទៀតអត់ស្រ័យទេប៉ាណាកិច្ចកិច្ចបាញ់ផុកភូតុងអត់ទៅណានេះខាងនេះច្រើនណាស់ម្ដុំនេះអង្គង